ឆន្ទៈរបស់យើងណាញាតិញោមការពេញចិត្តរបស់យើងណានឹងបង្កើននៃការពេញចិត្តបង្កើននៃការពេញចិត្តបានតទៅពុទ្ធបរិស័ទនឹងឧស្សាហ៍ស្ដាប់ធម៌ឧស្សាហ៍ស្វែងយល់អំពីគុណប្រយោជន៍នៃសេចក្តីល្អចឹងណាញាតិញោមបើយើងអត់យល់ប្រយោជន៍ថាធ្វើសេចក្តីល្អទេក៏យើងមិនពេញចិត្តនឹងក្នុងការធ្វើបុណ្យដែរមិនចឹងញាតិញោមតែញាតិញោមពុទ្ធបរិស័ទមកធ្វើទាននឹងអ្នកឃើញថាទៀននឹងវាជាប្រយោជន៍សម្រាប់បុណ្យកុសលមកខ្លួនឯងផងហើយឧទ្ទិសដល់ពពួកញាតិដែលបានធ្វើមរណកាលនឹងទៅផងអញ្ចឹងអញ្ចឹងបានញាតិញោមពុទ្ធបរិស័ទនឹងឃើញទៅគុណប្រយោជន៍នៃការធ្វើទៀនហើយញាតិញោមពុទ្ធបរិស័ទសមាទានសិលនឹងក៏វាមានអ្នកឃើញថាការសមាទានសិលទៅដែលយើងបានសិលល្អស្អាតបរិសុទ្ធថ្លាទៅគឺថាវាមានភាពរីករាយមិនក្តៅក្រហាយចិត្តមែនទេញាតិញោមអញ្ចឹងឲ្យបានយើងតាំងចិត្តធ្វើតែបើយើងអត់ដឹងថានឹងជាប្រយោជន៍ទៀននឹងធ្វើទៅដើម្បីអីសមាទានសិលនឹងដើម្បីអីធ្វើសេចក្តីល្អដើម្បីអីគឺថាយើងអត់ដឹងអញ្ចឹងមិនដឹងថាធ្វើមកទេអញ្ចឹងគឺកូនរួញមកក៏មកដែរនឹងតល់តែញាតិញោមពុទ្ធបរិស័ទនឹងស្វែងយល់ហើយតាមរយៈការស្វែងយល់ទៅបានតល់តែយើងអីគេប្រុសស្ដាប់ឲ្យច្រើនហ្នឹងហើយចូលសែបគប់ជាមួយសប្បុរសនឹងដែលល្អល្អណែនាំឲ្យយើងនឹងដឹងអំពីប្រយោជន៍នៃការធ្វើទៀនអំពីប្រយោជន៍នៃការសមាទានសិលហ្នឹងហើយអញ្ចឹងបានវាងាយតែបពុតរបស់សាស្ត្រខ្លះខ្លះក៏អត់ទេបងស្ដាប់តែបន្តិចយល់ថាបនហ្នឹងគឺមានប្រយោជន៍អញ្ចឹងអត់បាច់ចាំប្រាប់ច្រើនទេចឹងគឺគាត់អញ្ជើញមកងាយងាយតែម្ដងប៉ុណ្ណឹងហើយដែលជាប្រយោជន៍សំខាន់ដែលពុទ្ធបរិស័ទយើងបានពេញហើយពេញទៀតហ្នឹងក៏បីធ្វើឆន្ទៈការពេញចិត្តរីករាយក្នុងការសាងនូវសេចក្តីល្អហើយយើងត្រូវចេះឲ្យឆ្លាតឲ្យវាងវៃដូចជាលោកលើកមកហើយថាយថាបិបព្ភរាសមហាកយរាមាលាកុលេពហុអេវង្ជាតេនៈម៉ៃចេនកតាពៀងកុសលាំងពហុងញោមពុទ្ធបរិស័ទលោកលើកមកនេមីលេកាដែលជាអ្នកឆ្លៀវឆ្លៀសនៅក្នុងការប្រមូលគំនោផ្កាអំពីទីផ្សេងផ្សេងញោមណាឲ្យបានច្រើនយ៉ាងណាមិញដោតក្រងបងអញ្ចឹងបុគ្គលដែលមាននៅសេចក្តីស្លាប់ជាធម្មតាញោមពុទ្ធបរិស័ទយើងទាំងអស់គ្នានឹងមានសេចក្តីស្លាប់ទេបងនឹងលោកលើកមកថាបុគ្គលមាននៅសេចក្តីស្លាប់ជាធម្មតាក៏គប្បីអីគេញាតិញោមធ្វើនៅកុសលកុសលនឹងធ្វើនៅកុសលនឹងឲ្យបានច្រើនក៏ដូចឆ្នោះដែរនេមីលិកាគឺជាអ្នកពូកែឆ្លៀសញាតិញោមក្នុងការដោតអីគេដោតក្រងនៅកំរងផ្កាញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញទៅទៅកន្លែងគេដាំផ្កានៅកោះកបីញាតិញោមឃើញផ្កាម្លិះហ៎ហ្នឹងហើយផ្កាម្លិះហើយញាតិញោមពុទ្ធបរិស័ទនៅទីណាក៏ដើរឃើញតែមានផ្កាមានអីច្រើនឲ្យតែមានផ្កាគឺវាមានមានផ្កាហ្នឹងវាមិនមែនកើតទៅជាកម្រងឯងឯងទេមែនទេញាតិញោមវាមានការជ្រុះវាមានការរាយរាយទៅក៏ប៉ុន្តែអ្នកដែលឆ្លៀសគឺយ៉ាងម៉េចបងផ្កានៅទីណាក៏ដោជ្រុះនៅទីណាក៏ដោប៉ុន្តែគេប្រកែមិនញាតិញោមប្រកែប្រមូលមកដោតអីគេដោតទៅជាកម្រងផ្កាដ៏ស្អាតដល់វិចិត្រហើយយកផ្កាដែលស្អាតដល់វិចិត្រហ្នឹងយកតណាញាតិញោម
យកមកថ្វាយព្រះយកទៅលក់ដូរដើម្បីបាននៅកំរៃហ្នឹងហើយអញ្ចឹងការឆ្លៀសវាងវៃហ្នឹងមិនមែនកើតការកម្រងមកដោយឯងទេមែនទេញោមណោះវាអាស្រ័យនៃនីមីលិកាវាអាស្រ័យនៃអ្នកដោតក្រងនៅកម្រងផ្កាដ៏ស្អាតដ៏វិចិត្រហ្នឹងឯងដែលយកមកបូជាថ្វាយដល់ប្រតនត្រ័យឬក៏យកទៅលក់ដូរនៅទីកន្លែងផ្សេងផ្សេងដើម្បីបានកម្រៃយកមកចិញ្ចឹមជីវិតយ៉ាងណាមិញដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រៀបថាបុគ្គលយើងទាំងអស់គ្នានេះដែលមាននៅសេចក្តីស្លាប់ជាធម្មតាយើងទាំងអស់គ្នាស្លាប់ធម្មតាញាតិញោមចរិយាធម្មតាទេប៉ុហ្នឹងហើយព្យាធិធម្មតាទេប៉ុញាតិញោមដឹងថាធម្មតាទេទាំងអស់គ្នាឬក៏មិនធម្មតាហ្នឹងហើយវាធម្មតាដល់រហូតហ្នឹងប៉ុហ្នឹងកើតក៏ធម្មតាជាតិណាចរិយាព្យាធិមរណៈធម្មតាអត់វាជាធម្មតាអញ្ចឹងយើងទាំងអស់គ្នាជាតិមកហើយគឺចរិយាតមកចរិយាមកជាតិចរិយាជាតិមរណៈស្លាប់ហ្នឹងប៉ុន្តែលោកលើកមកថាយើងនឹងមាននៅសេចក្តីស្លាប់ជាធម្មតាហ្នឹងគប្បីធ្វើអីធ្វើនៅកុសលឲ្យបានច្រើនមានន័យថាប្រមូលនៅកុសលធម៌ធ្វើនៅសេចក្តីល្អហ្នឹងឲ្យបានច្រើនក៏ដូចឆ្នាំដែរព្រោះយើងមានសេចក្តីស្លាប់ជាធម្មតាហើយញាតិញោមពុទ្ធបរិស័ទចេះប្រមូលឲ្យនៅណាប្រមូលឲ្យគេញាតិញោមប្រមូលបុណ្យឲ្យទៅជាកម្រងបុណ្យមែនទេពីព្រោះអីព្រោះយើងគង់តែនឹងចាស់ឈឺវាគង់តែនឹងស្លាប់ឯងអ្នកណាក៏ដោយអត់មានទៅប្រឆាំងតវ៉ាយ៉ាងម៉េចបានទេអញ្ចឹងអ្វីដែលយើងកិច្ចមិនផុតរត់មិនរួចអំពីសេចក្តីស្លាប់ជាតិជ្រាបជាតិមរណៈនេះយើងត្រូវតែប្រមូលនៅកម្រងបុណ្យអានេះគ្រាន់តែការប្រៀបធៀបថានេមាលាកាលោកបកែឆ្លៀសនៅក្នុងការដោតក្រងនៅកម្រងផ្កាឲ្យច្រើនយកមកធ្វើជាកម្រងដ៏ល្អអញ្ចឹងយើងទាំងអស់គ្នាគង់តែស្លាប់ជាធម្មតាអញ្ចឹងក៏បីឆ្លៀសនៅក្នុងការប្រមូលក្រងនៅកម្រងបុណ្យឲ្យបានច្រើនយ៉ាងហ្នឹងញាតិញោមប្រពន្ធវាមិនមែននៅមកទៀនតែម្យ៉ាងណាមានប្រមាណញាតិញោមបុណ្យដែលយើងត្រូវធ្វើមាន10យ៉ាងមែនទេ10យ៉ាងស្អីខ្លះទៀនសិលភាវនាអបច្ច័យណៈការឃើញប្រសងងើបមកមិញញាតិញោមឬក៏ឃើញប្រសងអីងើបទទួលហ្នឹងហើយវិជាវចៈអីគេខ្វល់ខ្វាយក្នុងការចាត់ចែងអមានស្រាក់មានបាតមានអីចឹងទៅអញ្ជើញមកវត្តញាតិញោមហ្នឹងហើយឃើញចាស់ដូនជីអីយករឿងទេធោតជួយលើកជួយអីចឹងទៅឬក៏ម្ចាស់បុណ្យគេពងតែធ្វើចឹងទៅសុំគេជួយធ្វើក៏បានដែរញាតិញោមឃើញទេការខ្វល់ខ្វាយចាត់ចែងហ្នឹងចង្ហាន់អីមើលទៅដូចជាច្រើនដែរខ្ញុំជួយប្រគេនបានអត់បើគេឲ្យប្រគេនណាញាតិញោមហើយបើមិនឲ្យទេក៏អត់ទៅប៉ុន្តែយើងជួយចាត់ចែងយល់ទេហ្នឹងហើយខ្វល់ខ្វាយក្នុងការជួយចាត់ចែងហ្នឹងណោអាហ្នឹងហើយមកទៀតបតិទានហ្នឹងហើយបតិទានហ្នឹងមានន័យថាម៉េចសាយចំណែកបន់ហ្នឹងហើយថាបតិទានសាយចំណែកបន់មកទៀតញោមហ្នឹងបតានមោទនីមានន័យថាគេអត្តមោទនីបន់
ឃើញទេញោមហ្នឹងហើយគេប្រគេនគេចែកគេជូនអីសូមទទួលអនុមោទនាបុណ្យដែលខ្ញុំបានធ្វើឲ្យអញ្ចឹងទៅយើងទទួលមិនថាសាធុដោយសេចក្តីរីករាយដោយសេចក្តីពេញចិត្តថាខ្ញុំសូមអរគុណហើយដែលបានជូនបុណ្យខ្ញុំក៏ប៉ុន្តែរឿងហ្នឹងវាពិបាកដែរញោមអ្នកខ្លះគេចែកបុណ្យប្រពន្ធគាត់ថាប្រពន្ធគាត់មកវត្តមកបុណ្យកាន់បិណ្ឌនៃរយៈ10មែន15ថ្ងៃអីចុះជួនកាលគាត់អត់អញ្ជើញមកណាញាតិញោមឬក៏ថាទៅណាក៏ដែរបុណ្យអីក៏ដែរប្រពន្ធនឹងទៅធ្វើបុណ្យតែនឹកឃើញថាប្តីនៅឯផ្ទះនោះអត់បានមកទេគាត់បានទៅជួយជាលួយជាកាក់ជាអីចឹងណានឹកឃើញប្តីដល់ទៅដល់ជូនបុណ្យឲ្យប្តីសូមលោកប្តីអនុមោទនាបុណ្យណាខ្ញុំបានទៅវត្តនិគ្រោះតវ័នកុលតឹងប្រគៀនចង្ហាន់លោកអញ្ចឹងសូមអនុមោទនាបុណ្យផងស្រាប់តែប្តីយ៉ាងម៉េចញោមអាទូយ៉ាយកករងមកញាត់បុណ្យម៉ែឯងទៅអានឹងយ៉ាងម៉េចញោមអានឹងអត់ចេះទទួលបុណ្យទេមែនទេហ្នឹងហើយអត់ចេះទទួលបុណ្យទេវាទៅជាអីគេបិឈឺចិត្តប្រពន្ធទៅវិញគាត់គិតថាចែកអីបើធ្វើហើយវាបានតែតែឯងហ្នឹងមិនបាច់ទៅចែកអីគាត់អញ្ចឹងណាហ្នឹងហើយធ្វើអីធ្វើទៅហ្នឹងហើយអញ្ចឹងជួនកាលគាត់អត់សប្បាយចិត្តក្នុងការទទួលបន់ទៀតអញ្ចឹងគាត់ថាយកក្រងមកញាត់បន់ហ្នឹងហើយដាក់បន់ហ្នឹងហើយតែអត់ព្រមទទួលពាក្យថាសាធុឬក៏ថាខ្ញុំត្រេកអរហើយអាសាធុហ្នឹងពាក្យថាប្របីហើយណាញាតិញោមហ្នឹងហើយបានចែកខ្ញុំមកតែយើងអត់មានការត្រេកអរអញ្ចឹងបែរជានិយាយទៅឈឺទៅវិញហ្នឹងអាហ្នឹងយើងគួរឆ្លាតដែរញោមណាត្រង់ការចែកបន់គ្នាហ្នឹងទៅផ្ទះវិញអីចែកបន់ដល់កូនដល់អីផងឬក៏ចាស់ចាស់ម៉ែឪយើងណាញោមជួនកាលគាត់ចាស់ទៅគាត់មកវត្តអត់រួចអញ្ចឹងទៅយើងមិនជូនបន់គាត់ណាបងហ្នឹងហើយជូនបន់គាត់ទៅខ្ញុំបានមកវត្តនិគ្រោះតវ័នកុលតឹងប្រគិនចង្ហាន់ប្រសង100ឬក៏200អង្គអីចឹងណាញោមតាមការជ្រះថ្លាការបូជាផ្កាបូជាអីហ្នឹងយើងជូនបន់គាត់តែសូមអនុមោទនានៅបន់ដែលកូនបានធ្វើហើយចឹងណាហ្នឹងហើយហើយគាត់ទទួលសាធុបាទអាហ្នឹងយើងត្រេកអរហើយអ្នកខ្លះទៀតមិនយល់ចឹងទេណាគេថាអើបើធ្វើបន់ហើយបើចែកគេអស់ត្មងមានញាតិញោមប្រមាណអ្នកយល់ចឹងបងហ្នឹងហើយចែកបន់គេខ្លាចអស់ហ្នឹងហើយពួកយើងប្រឹងធ្វើមិនដែលណាគេចែកឲ្យគេអស់ហ្មងអត់ទេណាហ្នឹងហើយអញ្ចឹងហីគាត់អត់យល់ថាចែកបន់ហ្នឹងគឺជាការធ្វើបន់បន្តឲ្យដូចប្រៀបថាទៀនណាញាតិញោមនៅពេលដែលយើងឃើញទៀនផ្សេងផ្សេងនៅទីនោះហើយយើងអុជទៀនណាបងយើងអុជទៀនហើយអុជម្ដៅហើយយកទៅចឡងទៀនផ្សេងទៀតតើទៀននឹងឆេះទៀតទេញាតិញោមទៀនទាំងប្រមាណ4-5ដើមទៀតឆេះយើងអុជតទៀតឆេះទៀតអត់តយ៉ាងណាមិញបន់វាអញ្ចឹងវាភ្លឺវាចែងចាំងវាយើងចែកទៅវាអត់ចេះអស់ហ្នឹងញាតិញោមណាវាកើតទៅជាបន់កុសលបន្ថែមទៅទៀតអញ្ចឹងយើងធ្វើទៅប៉ុណ្ណឹងអាហ្នឹងការចែកបន់អត់ទឹះបន់ហើយអីទៀតបងសំដែងធัวនេះដូចខ្ញុំកណាត្មាភិបសំដែងធัวឬក៏ញាតិញោមគ្រូបង្រៀនអីហ្នឹងណែនាំពាក្យល្អល្អដល់កូនសិស្សកូនអីហ្នឹងអាហ្នឹងវាចូលនៅក្នុងទេសនាហ្នឹងហើយបង
នឹងការពន្យល់ណែនាំឲ្យគេស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសណាញាតិញោមណាស្គាល់ការគោរពចាស់ទុំនឹងឲ្យចេះធ្វើបុណ្យធ្វើទានអីបន្តទៅណែនាំទៅអានឹងចូលនៅក្នុងធម្មទេសនាហ្នឹងឯងឃើញទេយើងចូលក្នុងធម្មទេសនាឃើញហ្នឹងកើតបុណ្យទៀតបងហ្នឹងហើយមានការយល់ត្រូវឃើញទេមានសមាទិដ្ឋិយល់ត្រូវញាតិញោមធ្វើទានហ្នឹងបានផលមេត្តាមានគុណបីតាមានគុណធ្វើអំពើល្អបានល្អអំពើអាក្រក់បាននៅអំពើអាក្រក់យល់ថាលោកខាងមុខមានលោកខាងមុខទៅទៀតនឹងមិនសូន្យទេបងហ្នឹងគឺយើងយល់ហ្នឹងហើយយល់ថាសមណៈព្រាមឬក៏សមណៈហ្នឹងអ្នកគោរពប្រតិបត្តិទៅនឹងធ្វើឲ្យជាក់ច្បាស់នៅក្នុងលោកនេះនៅក្នុងលោកខាងមុខហ្នឹងហើយអញ្ចឹងអាហ្នឹងមានសមាទិដ្ឋិការយល់ត្រូវហ្នឹងសុទ្ធតែជាចំណែកនៃបុណ្យអញ្ចឹងបុណ្យហ្នឹងច្រើនណាស់ញាតិញោមឃើញទេមានប្រមាណញាតិញោមទាំងអស់មាន10យ៉ាងនឹងធ្វើទានរសាសិលភាវនាអបច្ចយណៈវិជាវចៈនឹងហើយបតតានបតតានមោទនានឹងហើយធម្មទាននឹងហើយការសំដែងធម៌ហើយនឹងការយល់ត្រូវមាន10យ៉ាងបងនឹងហើយធម្មសវនៈការស្ដាប់នៅពធម៌បងញាតិញោមស្ដាប់នៅធម៌ហ្នឹងក៏នៅក្នុងធម្មទាននៅក្នុងការបំពេញនៅសេចក្តីល្អក្នុងការធ្វើបុណ្យនឹងហើយញាតិញោមណានឹងការស្ដាប់ធម៌ហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទអញ្ជើញមកយើងត្រូវប្រមូលយល់ទេប៉ុណ្ណាយើងត្រូវប្រមូលឆ្លៀសវៃនៅក្នុងការប្រមូលដោតក្រង់ឲ្យទៅជាកំរងបុណ្យនឹងឲ្យច្រើនអញ្ចឹងញាតិញោមចេះដោតក្រង់ណាហ្នឹងហើយមកដល់បានឃើញប្រសង់ឃើញប្រសងយើងងើបទទួលប្រសងបានមួយមែនអត់អ្នកញោមអមកដល់វត្តប្រគិនចង្ហាន់លោកបាន2ការធ្វើទានមែនទេបងហ្នឹងហើយហើយញាតិញោមស្ដាប់ធម៌ហ្នឹងចូលនៅក្នុងភាវនាដែរណាញាតិញោមហ្នឹងហើយការដែលយើងប្រឹងប្រែងស្ដាប់ហើយយើងខ្វល់ខ្វាយឃើញអត់ព្រោះជួយចាត់ចែងអាហ្នឹងបនទៀតចឹងញាតិញោមពុទ្ធបរិស័ទដោតចឹងរៀនធ្វើអញ្ចឹងនឹងហើយញាតិញោមពុទ្ធបរិស័ទកាលណាបើយើងមិនឆ្លៀសទេអត់ដឹងធ្វើមកទេវាបានតែមកចំណែកចឹងបានន័យថាបើមកធ្វើទៀនគឺបានតែធ្វើទៀនចឹងឯងតែយើងអត់បានអីគេរក្សាសិលមែនអត់ញាតិញោមទីទៀតអាចារ្យឬក៏អ្នកដែលឆ្លៀសហ្នឹងគឺថាមុននឹងប្រគេនចង្ហាន់លោកគាត់នាំអីគេគាត់នាំសមាទានសិលបងគាត់នាំសមាទានសិលអញ្ចឹងយើងសមាទានសិលជាមួយគេជាមួយឯងទៅណាញាតិញោមសិល5ហ្នឹងល្អហ្នឹងសមាទានសិលទៅណាហ្នឹងវាជាការឆ្លៀវឆ្លៀសណាកុំឲ្យប្របោតកុំឲ្យបាត់បង់នៅក្នុងការធ្វើទានការរក្សាសិលហ្នឹងតែបើញាតិញោមពុតបោសាត់អត់ចេះប្រមូលទេចប់ហើយហ្នឹងហើយអញ្ចឹងគឺស្មារតីលើកមកហ្នឹងញាតិញោមស្ដាប់បានទេបងហ្នឹងហើយអញ្ចឹងការដែលយើងដោតក្រង់ហ្នឹងចង់លើកថាបុណ្យវាមានច្រើនមិនមែនធ្វើទៅទៀនតែម្យ៉ាងទេញាតិញោមយល់ទេហ្នឹងហើយយើងត្រូវការគោរពប្រសង់ត្រូវការខ្វល់ខ្វាយអញ្ចឹងយើងអាចធ្វើបានច្រើនណាស់ណាអញ្ចឹងញាតិញោមពុតបោសាត់ត្រូវឆ្លៀសវៃនៅក្នុងការប្រមូលនៅបុណ្យកុសលហ្នឹងពីព្រោះដំណើរជីវិតរបស់យើងទៅក្នុងលោកខាងមុខណាញាតិញោមគឺវាមិនទៀងទេសេចក្តីស្លាប់នឹងមានប្រកៀកប្រកិតចំពោះយើងទាំងអស់គ្នា
ញញោមជឿអញ្ចឹងអត់ញញោមណាអាត្មាឃើញព័ត៌មានថ្មីថ្មីនៅថៃញញោមកូនក្មេងជិះឡានទៅគ្រូគេនាំទៅលេងកំសាន្តអីអញ្ចឹងញញោមណាហើយឆេះមួយឡានហ្នឹងងាប់នឹងចង់ប្រមាណ30នាក់ឯដឹងញញោមនឹងអាត្មាដឹងព័ត៌មានទាំងអស់គ្រប់ឯប៉ុន្តែស្លាប់ញញោមឆេះឡានតែហ្មងបងឯក្មេងទូចទូចហើយគ្រូខ្លះក៏រត់រួចទៅប៉ុន្តែតកង់ឡាននេះគេថារត់រួចប៉ុន្តែអ្នកដែលរួចហ្នឹងគឺតិចហើយស្លាប់ហ្នឹងចង់30នាក់ឯងបងណាហ្នឹងគឺជីវិតហ្នឹងឃើញញាតិញោមមានទៀងឯងញាតិញោមជីវិតអត់ទេគ្នាទៅក្មេងមានដឹងអីទេគេឲ្យរំរំគេឲ្យច្រៀងច្រៀងនៅលើឡានហ្នឹងណាបងក៏ប៉ុន្តែគ្នាដឹងថាសេចក្តីស្លាប់មកដល់ឯងអត់ដល់ពេលហ្នឹងគឺគ្រោះថ្នាក់ឆេះឡានពលុតអត់តន់នឹងឆេះសន្ធោសន្ធៅគេណាហ្នឹងក្មេងទូចទូចផងហើយចុះយើងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទយើងញាតិញោមខ្លះក៏ពាក់កដាលវ័យពាក់កដាលញាតិញោមខ្លះក៏ជ្រេមែនទេញាតិញោមហើយមនុស្សឥឡូវនេះអាយុប្រមាណញាតិញោមអាយុប្រមាណត្រឹមតែ60ទេភាគច្រើន60ច្រើនជាងបើចិត្តក៏វានៅតែតិចជាង60ដែរ61 62នឹងចាប់ផ្ដើមទៅបដាបដាបើឆ្លងផុតដំណាក់កាលពី6ទៅចាត់ទៅរឿងយូរតិចតែប៉ុន្តែវាក្នុងមនុស្សយើងនៅក្នុងស្រុកយើងណាព្រោះអាត្មាមិននិយាយប្រទេសគេព្រោះប្រទេសជប៉ុនគេនៅមានអាយុវែងដែរប៉ុន្តែបើយើងត្រឹម6ជាងឬក៏6នឹងទៅហ្នឹងបងអញ្ចឹងគឺមនុស្សយើងអាយុតិចមែនតើញាតិញោមអីគេហ្នឹងហើយតិចមែនតើហើយក៏ញាតិញោមថារៀបរាប់ដល់ចិត្តដល់អីចឹងក៏រាប់ទៅប៉ុន្តែវាតិចអ្នកដែលទៅដល់ហ្នឹងញាតិញោមហើយអ្នកខ្លះទៅក៏ចុះមកក្រោម6ទៀតត្រឹមតែ20ឆ្នាំអីគឺទៅបាត់បងដែលស្ថាអីរឿងខ្លះក៏វាមិនមែនថាចំពោះតែអស់បន់តែម្យ៉ាងវាហេតុដែលនាំឲ្យដល់នេះគឺថាយើងនឹងគឺមានការប្រព្រឹត្តជាពិសេសគឺសូរាបងញាតិញោមសូរាបងហើយនិយាយរឿងសូរាគឺមិនថាតាណាញោមអាត្មាអីហ្នឹងណាញាតិញោមហ្នឹងហើយគាត់ទទួលទានសូរាអញ្ចឹងទៅគឺរោគញាតិញោមរោគហ្នឹងគឺរោគធ្ងន់ធ្ងរអារោគដែលមើលអត់ជាក្រិនថ្លើមណាញាតិញោមក្រិនថ្លើមហើយវាអត់មានតតតកោលតជំនន់អីអានោះគឺថាវាកើតរោគនៅក្នុងបច្ចុប្បន្នហ្នឹងតែម្ដងគឺគាត់ទទួលទានសូរាគឺថាទាំងថ្ងៃទាំងយប់ហើយឲ្យតែនរណាគេប្រវល់ទៅទៅហ្នឹងហើយត្រូវជីវិតអ្នកលេងភ្លេងអីទៀតហ្នឹងញាតិញោមអ្នកលេងភ្លេងហ្នឹងគេហុចមកចេះតែទទួលហ៎អាវងភ្លេងហ្នឹងញាតិញោមណាវងភ្លេងបុរាណវងអីហ្នឹងហើយនិយាយនេះមិនមែនជាការបំភ័យញាតិញោមពុតបោសត្វទេតែបើយើងប្រព្រឹត្តនៅសរាច្រើនទៅគឺថាវាមានរោគច្រើនដល់ទៅរោគច្រើនមានអីបងមើលទៅអត់ជាទេនឹងអស់ថវិកាអស់លុយច្រើនហើយមែនតែម្នាក់ទេណាញាតិញោមមកចង់និយាយថាច្រើនហ្នឹងដែលនាំឲ្យយើងមានអាយុខ្លីហ្នឹងគឺកើតរោគច្រើនហ្នឹងគឺរឿងសូរាហ្នឹងមានច្រើនបងហើយណាមួយទៅយើងគិតរឿងអនាម័យរឿងសុខភាពរឿងការទទួលទានម្ហូបអាហារផ្លែឈើផ្លែអីញាតិញោមណាពេលខ្លះទៅវាមានជាតិគីមីអីចឹងទៅហ្នឹងយើងគួរតែប្រយ័ត្នប្រយែងដែរបងហើយការប្រគេនប្រសងអីក៏ញាតិញោមពុទ្ធបរិស័ទ
គួរតែមិនថាជាការរើសអើងនៅចំណីអាហារទេតែយើងគួរតែប្រយ័ត្នប្រយែងទាំងអស់គ្នាញាតិញោមណានឹងដើម្បីអីសុខភាពវាជាបំផុតទេឬកើតចាស់ឈឺស្លាប់វាកិច្ចបំផុតទេក៏ប៉ុន្តែយើងរក្សានៅសុខភាពហ្នឹងក៏វាបានរៀងអាយុក្រាន់ដែរប៉ុន្តែហ្នឹងយើងនិយាយចឹងចុះប៉ុន្តែបើយើងនិយាយតាមធម៌លោកលើកមកឲ្យថាអ្នកខ្លះស្លាប់ដោយសារអស់បុណ្យអ្នកខ្លះស្លាប់ដោយសារអីគេដោយសារអស់អាយុអ្នកខ្លះដោយសារកម្មមកកាត់ផ្ដាច់ចឹងហ្នឹងញាតិញោមណាហ្នឹងយើងសិក្សាអំពីធម៌ទៅយើងយល់ហើយក៏ប៉ុន្តែយើងត្រូវស្វែងយល់អំពីសម័យបច្ចុប្បន្ននៃកាលនេះផងដែរនឹងអញ្ចឹងគឺថាសេចក្តីស្លាប់ឯថ្មចង់លើកថាអ្នកណាក៏ស្លាប់កិច្ចមិនផុតទេអាយុក៏កាន់តែតិចទៅហើយអញ្ចឹងយើងទាំងអស់គ្នាមិនអាចកិច្ចផុតអំពីសេចក្តីស្លាប់បានទេអញ្ចឹងហើយមុននឹងសេចក្តីស្លាប់មកដល់ពុទ្ធបរិស័ទយើងត្រូវតែសន្សំកុសលណាញាតិញោមលើកមកមិញហ្នឹងកុំឲ្យភ្លេចណាត្រូវតែប្រមូលនៅកុសលដោតក្រងនៅបុណ្យកុសលហ្នឹងឲ្យបានច្រើនយល់ទេប៉ុណ្ណាទៀនបើមិនទាន់បានធ្វើឲ្យហើយទៅសិលបើយើងមិនទាន់បានធ្វើគឺធ្វើឲ្យហើយទៅភាវនាបើយើងមិនបានក៏យើងគប្បីធ្វើទៅនឹងការខ្វល់ខ្វាយការចែកបុណ្យឧទ្ទិសបុណ្យអីហ្នឹងយើងធ្វើឲ្យហើយទៅហ្នឹងហើយអញ្ចឹងសេចក្តីល្អផ្សេងយើងគប្បីដោតឲ្យច្រើនមកដើម្បីអីដើម្បីបានបុណ្យនឹងឯងជាទីពឹងទៅក្នុងលោកខាងមុខយល់ទេប៉ុព្រោះសេចក្តីស្លាប់ណានឹងដឹងថានឹងមាននៅក្នុងថ្ងៃស្អែកញាតិញោមដឹងអត់ដឹងទេដឹងថាថ្មអាចស្លាប់ថ្ងៃស្អែកទេដឹងទេមានប្រមាណអ្នកដែលដឹងនឹងអ្នកអង្គុយអត់ដឹងទាំងអស់គ្នាហ្នឹងជួនកាលមិនដល់ស្អែកផងនឹងដេកទៅពេលយប់ញាតិញោមនឹងធ្លាក់ខ្នើយតែបន្តិចគឺដាច់តែសៃឈាមឬក៏ដាច់អីស្លាប់អ្នកខ្លះទៅក៏គ្រោះថ្នាក់ភ្លាមអញ្ចឹងទៅក៏មានដែរអញ្ចឹងបានថាជីវិតនឹងវាផុយវាស្រួយសេចក្តីស្លាប់នឹងយើងអត់ដឹងតលតែសោះណាបងហើយដល់ពេលស្អែកទៀតយើងមិនដឹងបងអញ្ចឹងគឺពេលវេលាការរស់នៅរបស់យើងនឹងអត់ដឹងទេគឺរស់នៅក្នុងភាពព្រៀវតែប៉ុណ្ណោះញាតិញោមពុទ្ធបរិស័ទព្រៀវញាតិញោមដែលឃើញមេមន់ហើយនឹងកូនមន់អត់ញាតិញោមដែលឃើញទេបងឃើញញាតិញោមចាំមន់មេមន់និងកូនមន់ពេលដែលវាបដើកូនវាទៅវាដើរស៊ីខាងក្រោយផ្ទះឬក៏ទីកន្លែងផ្សេងទៅតែវាអត់ដឹងថាម្ចាស់វាដែលឲ្យចំណីឬក៏ចិញ្ចឹមវាហ្នឹងគឺគេសម្លឹងមើលវាមែនទេញាតិញោមគេសម្លឹងថាកូនហ្នឹងដល់ពេលធំដល់គីឡូទៅគេធ្វើម៉េចគេយកទៅណាញាតិញោមគេចាប់យកទៅលក់គេចាប់យកធ្វើអីផ្សេងអាហ្នឹងអត់ដឹងទេណាញាតិញោមហ្នឹងហើយអាហ្នឹងគេយកទៅតែវាអត់ដឹងទេព្រឹកឡើងវាដឹងតែបដាកូនវាដឹងតែកកាយចំណីវានាំកូនទៅស៊ីគេបាយចំណីឲ្យចឹងប៉ុន្តែវាអត់ដឹងទេចឹងគឺមេមន់និងកូនមន់ហ្នឹងប្រក្តីរបស់វាគឺតែងតែចឹងបងដល់ពេលគីឡូដល់ម្ចាស់គេមិនញញឹមយ៉ាមេវាដល់ហើយតានេះដល់គីឡូតាហ្នឹងហើយចឹងគេចាប់មេយកទៅមុនទៅមួយទៀតទេកូនដល់គីឡូគេចាប់កូនយកទៅប៉ុតែសួរដឹងអត់អត់ដឹងទេយ៉ាងណាមិញញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាយើងមិនមែនជាមេមន់និងកូនមន់ទេគ្រាន់តែប្រៀបថាជីវិតរបស់យើងទាំងអស់គ្នានេះនៅសុបាយនៅរីករាយចិញ្ចឹមកូនចិញ្ចឹមចៅមែនទេញាតិញោមណោះហ្នឹងហើយហើយ
អូបានជួបជុំគ្នារដូវពេលភ្ជុំបិណ្ឌឬក៏ចូលឆ្នាំអូយសប្បាយរីករាយណាស់ជួងកាភ្លេចអីញោមភ្លេចមរណៈគឺសេចក្តីស្លាប់មែនអត់ទេញោមមានពិចារណាទេមានពិចារណានៅមរណៈនៅស្ទេទេតែសប្បាយភ្លេចបាត់ហើយមែនអត់ប្អូនអើសប្បាយគេជូនបាយសប្បាយគេជូនថាវិការអីខ្លះខ្លះឬក៏សប្បាយធ្វើបន់អីចឹងទៅជួងកាភ្លេចអីគេប្អូនភ្លេចមរណៈបាត់បើមានមរណៈបើញាតិញោមពិចារណារឿយរឿយហ៎អត់អីទេប៉ុន្តែភាកច្រើនយើងភ្លេចអាហ្នឹងទៀតណាប្អូនអញ្ចឹងយ៉ាងណាមិញស្មាចង់លើកថាមេមន់កូនមន់អត់ដឹងទេយើងក៏អញ្ចឹងដែរជួងកាណាភ្លេចនឹងនៅឲ្យលសងជួបជុំកូនចៅអញ្ចឹងទៅប៉ុន្តែកុំភ្លេចណាអ្នកណាគេអ្នកសម្លឹងមើលយើងញញុំអ្នកណាគេអ្នកសម្លឹងមើលយើងម៉េចជរាជបងម៉េចជរាជនឹងគឺចាំឆ្លងមើលដូចជាម្ចាស់មើលនៅមាត់នឹងកូនមាត់ចឹងមេមាត់នឹងកូនមាត់ចឹងដល់ពេលដែលគេត្រូវផ្ដាច់បងគឺផ្ដាច់បងម្ដាយទៅមុនផ្ដាច់បងកូនទៅមុនមែនអត់ទេញញុំមែនអត់អញ្ចឹងម៉េចជរាជនឹងគឺគេចាំមើលយើងទាំងអស់គ្នាបងចឹងយើងទាំងអស់គ្នាស្ថិតនៅក្នុងអីបងស្ថិតនៅក្នុងសំណាញ់របស់មច្ចរាជស្ថិតនៅក្នុងកណ្ដាប់ដៃរបស់មច្ចរាជទាំងអស់គ្នាយល់អត់ញោមបងអញ្ចឹងយើងមាននូវសេចក្តីស្លាប់ជាធម្មតាទាំងអស់គ្នាហ្នឹងអញ្ចឹងហើយកុំភ្លេចត្រូវតែឆ្លៀសឲ្យវៀងវៃក៏បីប្រមូលនៅបនកុសលហ្នឹងឲ្យបានច្រើនយល់ទេញោមណាបើសេចក្តីស្លាប់មកដល់ក៏លែងភ័យដែរពីព្រោះអីពីព្រោះយើងបានធ្វើទៀនហើយព្រោះយើងបានរក្សាសិលហើយយើងមានភាវនាហើយមានអីទៅត្រូវភ័យទៀតញាតិញោមណោះអញ្ចឹងញាតិញោមដេករំពឹងសបាយរីករាយបើសេចក្តីស្លាប់មកដល់ឲ្យវាទៅតាមដំណើរទៅចុះតែអ្វីដែលសំខាន់គឺយើងបានសាងសេចក្តីល្អសម្រាប់ជាទីពឹងទៅក្នុងលោកខាងមុខសូមអនុមោទនាបើអញ្ចឹងប៉ុណ្ណឹងចុះញាតិញោមស្ដាប់យល់ហើយញាតិញោមស្ដាប់យល់អត់បើបានយល់អរគុណណាស់អញ្ចឹងគឺអូហ្នឹងអញ្ចឹងគឺបញ្ចប់ប៉ុណ្ណឹងណាខ្ញុំណាអញ្ចឹងក៏ប៉ុន្តែមុននឹងបញ្ចប់ប្រសុំប្រម៉ែប្រមូលនៅបុណ្យកុសលទាំងអស់ដែលកើតចេញពីធម្មទានក្តីអមិសទានដីដែលខ្ញុំកណ្ដាស្មារតីបានពេញហើយក៏សូមប្រគេននឹងចែកជូនដល់ពុទ្ធបរិស័ទម្ចាស់វេនក៏ដូចជាពុទ្ធបរិស័ទដែលបានជួយមកពីទីចិត្តនិងទីឆ្ងាយរួបរួមប្រជុំគ្នានៅក្នុងពេលនេះសូមបុណ្យកុសលបានជាបច្ច័យរួចចាក់ទុកគ្រប់គ្នាគ្រប់អង្គណាសូមអនុមោទនាពធទេសនាសន្និមត់ទៅចប់ត្រឹមតែប៉ុណ្្នេះឯងអេវ៉ាំង